មើលជីនិងតែកុំភ្លេចជួយចុចសាប់ស្ក្រាយខ្ញុំខំប្រាប់ប៉ុណ្ណឹងហើយភ្លេចសាប់ស្ក្រាយគឺមនុស្សងាខ្វាក់បើជាងនេះអ្នកទាំងអស់គ្នាមិនជាមនុស្សអខ្វក់អីទេសាប់ស្ក្រាយឬមិនសាប់ស្ក្រាយជាជម្រើសរបស់អ្នកទាំងអស់គ្នាទេតែថ្ងៃនេះខ្ញុំលើកយករឿងមួយដែលវាពិតជាល្អមើលមែនទែនមានចំណងជើងថា Percy Jackson and the Olympians the Lightning Thief អញ្ចឹងរឿងនេះគឺនិយាយអំពីចៅលួចរន្ទះបាញ់មានន័យថា Lightning Bolt របស់អាទិទេព Zeus តាណូណាគឺជាអ្នកលួចរន្ទះបាញ់នេះអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសចង់ដឹងហើយដូច្នេះតាមដានជាមួយខ្ញុំទាំងអស់គ្នាប៉ុន្តែមុននឹងជួយរសាច់រឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងកុំភ្លេចជួយចុច Subscribe និងដាក់កណ្ដឹងមកអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតអញ្ចឹងរឿងរបស់យើងចាប់ផ្ដើមឡើងដំបូងដោយបង្ហាញឲ្យឃើញថាមានអាទិទេពមួយអង្គនឹងបានដើរចេញពីទឹកដែលគាត់នឹងមានឈ្មោះថា Poseidon បាទគាត់គឺជាអាទិទេពនៃសមុទ្រព្យុះជញ្ជួយផែនដីនិងសេះពេលគាត់ដើរចេញមកពីទឹកបន្តិចសត្វតាម្នាក់នឹងមានការភ័យអើជាខ្លាំងគាត់បែបគិតនឹងចិត្តថាអញបែបចាស់ទៅឈួតហើយឃើញយក្សដើរចេញមកពីទឹកពីព្រោះអីគាត់នឹងមានទំហំធំមែនទែនអាទិទេពរបស់យើងនឹងអញ្ចឹងគាត់ក៏បានដើរឡើងលើគោកហេលីសូតាដាំងដាំងមកអ្នកទាំងអស់គ្នាឬហើយគាត់ក៏បានបញ្ចេញទឹកចេញពីខ្លួនគាត់បន្តិចគាត់ក៏បានប៉ែកខ្លាចទៅជាមនុស្សធម្មតាវិញហ
ងថាបានលួចអ្វីសំខាន់មួយចេញពីគាត់ដែលមានឈ្មោះថា Lightning Bolt អញ្ចឹងបានជាវាមានតែពពកខ្មៅប៉ុន្តែអត់មានរន្ទះបាញ់ដោយសារតែគាត់នឹងបាត់ Lightning Bolt របស់គាត់ដូច្នេះគាត់បានចោទប្រកាន់ថាកូនរបស់ Poseidon នឹងគឺជាអ្នកលួចអញ្ចឹងស៊ូក៏បានគម្រាមដល់ Poseidon ថាបើកាលណា Poseidon មិនព្រមឲ្យកូនប្រុសរបស់ខ្លួនយក Lightning Bolt មកប្រគល់ឲ្យគាត់វិញទេក្នុងរយៈពេល14ថ្ងៃគាត់នឹងប្រកាសធ្វើសង្គ្រាមជាមួយនឹងអតិទេពផ្សេងផ្សេងទៀតឥឡូវនេះយើងកាត់ចូលមកដល់តួឯកប្រុសរបស់យើងដែលគាត់នឹងមានឈ្មោះថា Percy Jackson ដែលគាត់នឹងមានបញ្ហាតាក់ទងនឹងការអានអក្សរអានឹងជាជំងឺអ្នកទាំងអស់គ្នាហើយគាត់នឹងចូលចិត្តនៅក្នុងទឹកមែនទែនហើយគាត់នឹងនៅក្នុងទឹកបានយូរណាស់រហូត17នាទីនោះបាទយូរមែនទែនបើសិនជាខ្ញុំឯងគ្រាន់តែចាំមួយចូលទឹកនឹងឆ្លក់បានតែម្ដងដោយសារអក្សរប្រកែជាមួយទឹកនៅក្នុងសាលារៀននេះគាត់មានមិត្តភ័ក្ដិល្អម្នាក់ដែលមានឈ្មោះថា Grover Underwood Percy គាត់ក៏បាននិយាយប្រាប់មិត្តភ័ក្ដិរបស់គាត់នឹងថាគាត់នឹងចូលចិត្តនៅក្នុងទឹកមែនទែនគាត់មិនដឹងថាមូលហេតុអ្វីនោះទេនៅក្នុងទឹកគឺជាកន្លែងដែលគាត់នឹងអាចគិតឃើញអ្វីបានល្អល្អទាំងអស់ឥឡូវនេះក្នុងកំឡុងពេលនៃការសិក្សារបស់គាត់គ្រូរបស់គាត់បានហៅឲ្យគាត់នឹងបកប្រែប្រយោគមួយឃ្លាតាមពិតគាត់ឃើញចម្លើយហើយប៉ុន្តែគាត់ប្រាប់គ្រូគាត់ថាគាត់នឹងមិនដឹងនោះទេព្រោះគាត់គិតថានេះគឺជាបញ្ហាតាក់ទងនឹងការអានរបស់គាត់ព្រោះគាត់តែតែឃើញអសរនឹងវាផ្លាស់ប្ដូរទីតាំងរហូតឥឡូវនេះ Percy ក៏បានត្រឡប់មកផ្ទះវិញជួបជាមួយនឹងម្ដាយរបស់ខ្លួនហើយគាត់នឹងក៏បានប្រាប់ពីបញ្ហារបស់គាត់ថាគាត់នឹងតែងតែមានបញ្ហាតាក់ទងនឹងការអានអសរតម្ដាយរបស់គាត់ដោយហើយម៉ែរបស់គាត់នឹងក៏បានប្រាប់គាត់វិញថាកុំបារម្ភអ្វីកូនប្រុសអើយកូនប្រុសមានសមត្ថភាពអស្ចារ្យណាស់បន្តិចទៀតកូននឹងដឹងពីការប៉ះហើយការប៉ះអីទៅម៉ែភ្លាមនោះសັບទៅឪពុកចុងរបស់ Percy នឹងក៏បានដើរចូលមកហើយអាប៉ែកតងតោកនឹងគឺគាត់ខ្ជិលមែនតើឪពុកចុងនឹងអ្នកទាំងអស់គ្នាគ្រាន់តែដើរមកដល់ភ្លាមនឹងបញ្ជាឲ្យប្រពន្ធនឹងយកស្រាឲ្យហ្មងហេតុគាត់នឹងនៅចិត្តទូតកោឲ្យនឹងក៏អត់ព្រមទៅយកខ្លួនឯងទេឡើងអាក្រក់ហ្មងឬក៏ទះកំប៉ះគូតម្ដាយរបស់ Percy នឹងផាច់ Percy ក៏បានប្រាប់ទៅវិញថាណែពូកុំធ្វើអញ្ចឹងវាឆ្លើយណាខ្ញុំនៅទីនឹងណាពូបង្ហាញការគោរពដល់ម៉ែរបស់ខ្ញុំបន្តិចផងបានអត់ពូបន្ទាប់មកអពៈតងោតោងក៏បានងើបមកគម្រាម Percy វិញថានេះជាផ្ទះយើងយើងចង់ធ្វើយ៉ាងម៉េចជារឿងរបស់យើងបន្តមកនឹង Percy នឹងគាត់មានការឆ្ងល់មែនទែនហេតុអ្វីបានជាម្ដាយរបស់ខ្លួននឹងបានទ្រាំខំថ្មិញសង្កត់ចិត្តនោះនៅជាមួយបរិះម្នាក់នេះបរិះនឹងមិនត្រឹមតែចរិតមិនល្អទេរីឯខ្លួនប្រាណរបស់គាត់វិញគឺស្អុយស្អុយមែនទែនអ្នកទាំងអស់គ្នាឥឡូវនេះ Percy នឹងមិត្តភ័ក្ដិរបស់ខ្លួននឹងបានដើរមកកាន់សារមន្ទីរសម្រាប់មកតាក់ទងនឹងប្រវត្តិសាស្ត្រពួកឯគ្រូទីទៀតគ្រូបរិញ្ញានៅក្នុងនឹងហើយពេលទៅរៀបដើរចូលនឹងសັບទៅលឺសូរសម្លេងរបស់ Poseidon នឹងបានប្រាប់ខ្លួនថាបន្តិចទៀតនឹងមានអ្វីផ្លាស់ប្ដូរហើយចូលត្រៀមខ្លួនភ្លាមនោះងាកមើលទៅសັບតែឃើញ Poseidon បន្តមកសັບតែឡានជិះកាត់បន្តិចសັບតែបាត់ខ្លួនគាត់ទៅ Percy ក៏បានដើរចូលមកក្នុងសារមន្ទីរហើយលោកគ្រូដែលមានឈ្មោះថា Mr Brunner នឹងបានធ្វើការបញ្យលតាក់ទងអតិទេពគាត់ក៏បានបញ្យលថាអតិទេពនឹងមាន3អង្គដែលខ្លាំងជាងគេមានដូចជា Zeus Poseidon និង Hades ហើយគាត់ក៏បានបន្តទៀតថាអតិទេពនឹងធ្លាប់មានទំនាក់ទំនងជាមួយមនុស្សហើយបានមានស្នេហាជាមួយមនុស្សដូចគ្នារួចហើយក៏បានបង្កើតកូនអញ្ចឹងកូននៃការចេញមកត្រូវបានគេហៅថា demigod ពាក់កណ្ដាលអតិទេពពាក់កណ្ដាលមនុស្សបានយើងអ្នកទាំងអស់គ្នាកន្លែងហ្នឹងក៏យើងគួរឲ្យចាប់អារម្មណ៍ដែរអ្នកគ្រូដែលមានចំមោះធំហ្នឹងគាត់នឹងពិនិត្យមើលផឹកស៊ីរហូតតាមមើលផឹកស៊ីអត់ឈប់អត់ឈរហ្មងមើលម៉ែអ្នកគ្រូចង់ថាឲ្យអីហ្មងឥឡូវនេះបន្តមកដល់លោកគ្រូ Brunner យើងវិញលោកគ្រូគាត់ក៏បានសួរ Percy ថាតើ Percy នឹងស្គាល់ឈ្មោះកូនអតិទេពណាម្នាក់ទេ Percy ក៏បានសម្លឹងទៅមើលលើបន្ទះថ្មអសរក្រិចនឹងរួចហើយអសរនឹងក៏បានប្រែក្លាយទៅជាអសរអង់គ្លេសហើយប្រាប់ថាឈ្មោះថា Percy បាទឈ្មោះគឺស្រៀង Percy យើងទៀតបន្ទាប់ពីនោះអ្នកគ្រូចំមោះធំនឹងគាត់ក៏បានហៅ Percy នឹងទៅខាងក្នុងបន្ទប់ស្ងាត់ស្ងាត់តែពីរនាក់ Percy ភ័យដែរប្រហែលជាគ្រូនឹងស្ដីឲ្យហើយមើលទៅប៉ុន្តែពេលចូលទៅក្នុងបន្ទប់នឹងបិទទ្វារជិតគ្រូនឹងក៏បានប្រែក្លាយទៅជា Furry ហើយធ្វើកំហុសវាប្រហាមកលើ Percy របស់យើងយ៉ាងចាស់ដែរតែរូបរាងបីសាច់នឹងអក្រក់ណាស់ទាំងអស់គ្នាតែបីសាច់វាអក្រក់ឲ្យធម្មតាទេអាហ្នឹងបន្ទាប់មកនឹងបីសាច់ក៏បានស្រែកប្រាប់ Percy ថាឲ្យប្រគល់ Lightning Bolt មកឲ្យខ្លួនវិញព្រោះថា Lightning Bolt ត្រូវបានលួចដោយ Percy តែ Percy នឹងក៏អត់បានដឹងអីនោះទេគាត់នឹងភ័យតែម្ដងភ័យលេខនោមលេខអាចឈ្នះទាំងអស់គ្នា
ប៉ុន្តែភ្លាមនោះមិត្តភក្តិរបស់ Percy ឈ្មោះ Grover និងលោកគ្រូ Bruno នឹងបានចូលមកទាន់លោក Bruno ក៏បានស្រែកទាំងអត់ភ័យថាបើចង់សុកខ្លួនណាទម្លាក់ខ្លួន Percy ចុះមកក្រោមភ្លាមបន្តមកនោះបិសែងក៏បានទម្លាក់ឲ្យហោះបុកកញ្ចក់ចេញទៅបឹបប៉ុន្តែអ្វីដែលគួរឲ្យចម្លែកនោះគឺថា Grover និងលោកគ្រូ Bruno នឹងគាត់មានអារម្មណ៍ថាធម្មតាតែម្ដងអ្នកទាំងពីរនាក់ហ្នឹងពួកគេទាំងពីរនឹងពិភាក្សាគ្នាថាដល់ពេលហើយដល់ពេលដែលនាំ Percy ទៅកន្លែង camping នឹងហើយរីឯ Percy គាត់គិតថាគាត់នឹងបែបអញឆ្កួតដែរមើលទៅបែបឃើញបិសែងឲ្យហោះហើរពេញនឹងអញ្ចឹងហើយគាត់គិតថាប្រហែលជាពីរនាក់ទៀតនឹងមើលអត់ឃើញទេតាមពិតពីរនាក់ទៀតនឹងគាត់មើលឃើញបន្ទាប់មកលោកគ្រូ Brunner នឹងបានឲ្យអាវុធសម្ងាត់មួយទៅកាន់ Percy ដើម្បីការពារខ្លួនហើយគាត់ក៏បានបន្តទៀតថាឲ្យ Grover ជូន Percy ទៅកាន់ផ្ទះម្ដាយ Percy ហើយប្រាប់ម្ដាយ Percy ថាដល់ពេលវេលាហើយហើយអ្វីដែលគួរឲ្យភ្ញាក់ផ្អើលទៀតនោះគឺថា Grover របស់យើងនឹងគឺជា Protector របស់ Percy តែ Percy ឆ្ងល់ Protector មិនទៅបើសិនជាពីការហ្នឹង Grover ក៏បានប្រាប់ថាកុំចូលអូនពីការមែនតែខ្លាំងបន្ទាប់មកពួកគេទាំងពីរក៏បានមករកម្ដាយរបស់ Percy ដែលកំពុងតែធ្វើការបំរើដល់ឪពុកចុងរបស់គាត់នឹងបាទបែបនឹងនាំគ្នាមកពេញផ្ទះទៀតហើយ Percy ក៏មានការខឹងសម្បាហើយស្រែកគំរាមថាម៉េចក៏ពូនឹងឲ្យម្ដាយរបស់ខ្ញុំនឹងបំរើគេផ្សេងទៀតអញ្ចឹងអាពាក់ទាំងអោតោនក៏បានហក់មកវាយ Percy មួយទំហឹងទៀតប៉ុន្តែត្រូវបាន Grover នឹងជួយ Grover នឹងបញ្ចេញសមត្ថភាពវាយប៉ាំងប៉ាំងទៅក៏បានធ្វើបរិសុទ្ធសន្លប់ហើយ Grover ក៏បានឈៀតអួតខ្លួនឯងថាឃើញទេពីការមែនតែប៉ាកែអូនបន្ទាប់មក Grover ក៏បានប្រាប់ម្ដាយរបស់ Percy ថាពួកយើងអស់ពេលហើយឥឡូវនេះដល់ពេលដែលនាំ Percy ទៅកាន់ Came Hub Blood បន្ទាប់មកម្ដាយរបស់ Percy នឹងគឺគាត់ធម្មតាគាត់អត់មានភ្ញាក់ផ្អើលអីទេគាត់ក៏បានបញ្ញាបញ្ញាជូនកូនរបស់គាត់នឹងមកកាន់ Came Hub Blood នឹងហើយពេលធ្វើដំណើរមកតាមផ្លូវនឹងម្ដាយរបស់ Percy ក៏បាននិយាយរ៉ាយរ៉ាប់រឿងខ្លះៗប្រាប់ Percy ថាតាមពិតទៅឪពុករបស់ Percy នឹងមិនមែនរត់ចោលគាត់នោះទេព្រោះគាត់មានបញ្ហាផ្ទាល់ខ្លួនដូច្នេះហើយបានជាគាត់នឹងត្រូវតែចាក់ចេញពីពួកគេពេលដែលពួកគេបើកឡានឆ្លងកាត់កន្លែងមួយសាប់តែបង្ហាញឲ្យឃើញថាគោមៀធំមួយកំពុងតែឈរមើលពួកគេយីគោចេះឈរទៀតបាទមួយសន្ទុះក្រោយមកបានជាមានគោមួយដោយអាណាគេទាត់ខ្ទាតជាងហោះមកចំឡានរបស់ពួកគេតែម្ដងពួកគេក៏បាននាំគ្នាបើកកិច្ចឲ្យបណ្ដាវាក្លាប់បន្ទាប់មកពួកគេក៏បានមើលទៅតាមកញ្ចក់ឡានក៏ប្រទះឃើញថាមានគោមៀតធំមួយនឹងបានរត់សម្ដៅមកឡានរបស់ពួកគេពួកគេនឹងមានការភ័យខ្លាចជាខ្លាំងប៉ុន្តែអ្វីដែលគួរឲ្យសើចនោះគឺ Grover របស់យើងគាត់ស្រាតខោ Percy ក៏បានស្រែកយ៉ាងភ័យផ្អើលថាចំឃើញបីសាច់មិនស្រាតខោចឹងអប៉ែ Grover ក៏បានតបទៅវិញថាអញស្រាតដើម្បីរត់ប៉ុន្តែពេលដែល Grover ស្រាតខោចេញមកនោះគឺបង្ហាញឲ្យឃើញថាតាមពិតទៅ Grover នឹងពាក់កណ្ដាលមនុស្សពាក់កណ្ដាលទៀតគឺជាពពែដែលធ្វើឲ្យ Percy របស់យើងនេះមានការភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់មកពួកគេក៏បានរត់ចូលទៅក្នុងព្រៃរីឯបិសាចគោនោះក៏បានចាប់បោះឡាននឹងមកចំពួកគេទៀតមិនដឹងធ្វើម៉េចធ្វើម៉ាទេពួកគេក៏បានបន្តរត់ទៅខាងមុខរួចហើយក៏បានឃើញខ្លងទ្វារមួយពួកគេក៏បានរត់ចូលប៉ុន្តែម្ដាយរបស់ Percy ចូលមិនបាននោះទេនេះក៏ដោយសារតែម្ដាយរបស់ Percy គឺជាមនុស្សរីឯ Percy វិញគឺជាមនុស្សពាក់កណ្ដាលនិងអតិទេពពាក់កណ្ដាលដូច្នេះហើយបានចូលខ្លងទ្វារនេះបានបាននិយាយទៅបិសាចទាំងអស់ចង់បាន Lightning Ball នឹងពី Percy ពួកគេនឹងគិតថា Percy ជាអ្នកលួច Lightning Ball នឹងអ្នកទាំងអស់គ្នាដឹងស្រាប់ហើយ Lightning Ball នឹងប្រៀបដូចជាអាវុធដ៏អស្ចារ្យចឹងព្រោះវាអាចបញ្ចេញរន្ទះបញ្ចេញអីបានយ៉ាងអស្ចារ្យដូចជា Zeus ចឹងដោយសារតែម្ដាយរបស់ Percy ចូលមួយរួយនឹងបិសាចគោនោះក៏បានចាប់កំទេចសម្លាប់ម្ដាយរបស់ Percy ចោលរីឯ Percy នឹងក៏បានយកបិចដែល Mr Brunner យកមកឲ្យចុចទៅបិចនឹងក៏បានបញ្ចេញទៅជាដាវហើយគាត់នឹងក៏បានធ្វើការវាយប្រហារជាមួយនឹងបិសាចគោនោះតែអ្វីដែលធ្វើឲ្យយើងឆ្ងល់នឹងគឺថា Percy របស់យើងនឹងគឺគាត់នឹងមានដងតែម្ដងគ្រាន់តែគាត់ចាប់កាន់ដាវចាប់អីព្រាមគាត់ក៏អាចប្រយុទ្ធជាមួយនឹងបិសាចនឹងបានដោយគ្មានការភ័យខ្លាចអ្វីសោះបន្ទាប់មក Percy ក៏បានសម្លាប់បិសាចគោនោះបានដោយជោគជ័យប៉ុន្តែគាត់ក៏បានអស់កម្លាំងរួចក៏សន្លប់ទៅបន្ទាប់ពីនោះ Percy របស់យើងនឹងគាត់ក៏បានសន្លប់អស់រយៈពេល3ថ្ងៃអ៊ីយូអ្នកទាំងអស់គ្នាបន្ទាប់ពីភ្ញាក់មកនឹងគាត់ក៏បានដឹងថាតាមពិតអ្វីដែលគាត់បានឃើញទាំងអស់នោះគឺជាការពិតមិនមែនជាការសម័យសម័យរបស់គាត់នោះទេហើយតកតងនឹងការអានអសររបស់គាត់នោះគឺជាទេពកោសលរបស់គាត់ដែលគ្មាននរណាមួយអាចងាយមានឡើយដែលអាចអានសសរក្រិចបានហើយមិត្តភ័ក្ដិល្អរបស់គាត់ដែលមានឈ្មោះថា Grover នោះគឺជា Protector របស់គាត់ហើយ Percy ក៏បានជួបជាមួយនឹង Mr. Brunner Mr. Brunner នោះមនុស្សពាក់កណ្ដាលសេះពាក់កណ្ដាល Mr. Brunner ក៏បានរាយរាប់រឿងទាំងអស់នោះប្រាប់មកដល់ Percy របស់យើងតាមពិតទៅ Percy របស់យើងនោះគឺជាកូនប្រុសរបស់អតិទេពផូដាយហើយនេះគឺជារឿងដ៏កម្របំផុតមួយដោយសារតែឪពុករបស់ Percy នោះគឺជាអតិទេពដ៏ខ្លាំងបំផុតមួយក្នុងចំណោមអតិទេពទាំង3នាក់ Zeus, Poseidon និង Hades ដូច្នេះហើយ Percy នឹងគឺជាការគំរាមកំហែងដល់អតិទេពផ្សេងៗទៀតដូច្នេះនឹងមាននរណាម្នាក់ដែលបញ្ជាដល់អតិទេពផ្សេងទៀតនឹងមកធ្វើការសម្លាប់ Percy ដូច្នេះហើយបានជាម្ដាយរបស់ Percy នឹងសម្រេចចិត្តនៅជាមួយនឹងឪពុកចុងរបស់ Percy ដោយសារតែក្លិនខ្លួនយ៉ាងស្អុយរបស់ឪពុកចុង Percy នោះហើយបានជាអតិទេពឬមួយក៏បិសាចផ្សេងៗនឹងមិនអាចតាមរក Percy ឃើញអញ្ចឹងបានន័យថាម្ដាយរបស់ Percy នឹងគាត់បានលះបង់មែនទែនតាមពិតទៅគាត់មិនអាចនៅជាមួយនឹងឪពុកចុងដ៏ស្អុយខ្លួននោះបានទេតែដើម្បីកូនរបស់គាត់គាត់ព្យាយាមនៅជាមួយបរិសនោះបានរហូតមកដល់កូនគាត់ធំនេះឯងមីស្ទ័របរូណូនក៏បានបន្តទៀតថាឥឡូវនេះZeus នឹងកំពុងតែចង់បាន Lightning Ball ហើយគាត់នឹងចោទប្រកាន់ថាអ្នកដែលលួច Lightning Ball បាននឹងគឺជា Percy នេះឯងហើយបើ Percy មិនប្រគល់ Lightning Ball នឹងមកឲ្យគាត់ក្នុងរយៈពេល14ថ្ងៃនោះទេនឹងមានសង្គ្រាមរវាងអតិទេពផ្សេងទៀតហើយសង្គ្រាមនេះអាចនឹងបំផ្លាញផែនដីដូច្នេះអ្វីដែល Percy ត្រូវធ្វើនៅពេលនេះគឺហាត់សមឲ្យខ្លាចជាអ្នកប្រយុទ្ធដ៏អស្ចារ្យមួយហើយធ្វើដំណើរទៅកាន់ភ្នំ Olympus ហើយបញ្ចុះបញ្ចូល Zeus នៅទីនោះថា Percy នឹងមិនបានលួច Lightning Ball នោះទេដូច្នេះហើយវាអាចនឹងបញ្ចប់សង្គ្រាមនេះបានអញ្ចឹងគ្រាន់តែចាប់ផ្ដើមថ្ងៃដំបូងភ្លាម Percy របស់យើងត្រូវបានធ្វើក
ការហាត់សមជាមួយនឹងក្រុមអ្នកជំរុំផ្សេងៗទៀតហើយផឺស៊ីរបស់យើងគាត់ក៏បានចាប់អារម្មណ៍ជាមួយនឹងតួស្រីដ៏ស្រស់ស្អាតរបស់យើងដែលនាងមានឈ្មោះថា Annabeth ដែលជាកូនស្រីរបស់ God of Athena អញ្ចឹងឥឡូវនេះក៏ត្រូវដល់ពេលដែលផឺស៊ីរបស់យើងជ្រើសក្រុមដូចគ្នាអញ្ចឹងបុរសម្នាក់នឹងដែលជាមេក្រុមនឹងមានឈ្មោះថា Luke ដែលត្រូវជាកូនប្រុសរបស់អធិទេព Hermes បានសម្រេចចិត្តជ្រើសយកផឺស៊ីរបស់យើងចូលក្រុមរបស់គាត់ដែលជាក្រុមពណ៌ខៀវបន្ទាប់មកការហាត់សមរបស់ពួកគេក៏ត្រូវបានធ្វើឡើងដោយតម្រូវឲ្យក្រុមនីមួយៗនឹងដណ្ដើមយកទង់ពណ៌ក្រហមនោះឲ្យបានបើក្រុមណាដណ្ដើមបានគឺជាអ្នកឈ្នះប៉ុន្តែនិយាយមែនអ្នកទាំងអស់គ្នាគាត់តែចាប់ផ្ដើមថ្ងៃដំបូងភ្លាមគឺការលេងហ្គេមរបស់គេនឹងគឺដូចវាយគ្នាមែនទែនអញ្ចឹងគឺកាប់ចាក់ហក់ធាក់វាយបុកពេញនឹងតែម្ដងហើយដល់ពេលហើយហើយផឺស៊ីរបស់យើងគាត់មានការឆ្ងល់មែនទែនគាត់តែលេងហ្គេមធម្មតាដណ្ដើមទង់សោះម្នាក់ហក់វាយគ្នាកាប់ចាក់គ្នាមែនទែនបាទហើយរបួសមែនទែនអ្នកទាំងអស់គ្នានិយាយទៅបន្តមកលូកនឹងដែលគាត់នឹងហាក់ដូចជាចិត្តល្អអញ្ចឹងមើលទៅនឹងបានជួយឲ្យផឺស៊ីរបស់យើងនឹងមកចំកន្លែងដណ្ដើមទង់នឹងចុងក្រោយប៉ុន្តែពេលមកដល់កន្លែងដណ្ដើមទង់នឹងសាប់តែជួបជាមួយនឹងអានណាបេតបាទចង់និយាយថាអានណាបេតនឹងស្បិតតែស្អាតមែនអ្នកទាំងអស់គ្នាប៉ុន្តែនាងខ្លាំងណាស់ព្រោះគាត់លេងហ្គេមមកជាយូរយារណាស់មកហើយគាត់អត់ដែលចាញ់ទេគឺឈ្នះសឹងតែទាំងអស់តែម្ដងបន្ទាប់មកពួកគេទាំងពីរនឹងក៏បានធ្វើការវាយប្រហារគ្នាយ៉ាងខ្លាំងក្លារីឯអានណាបេតនាងពិតជាមានជំនាញមែនទែននាងបានធ្វើឲ្យផឺស៊ីរបស់យើងរងរបួសជាទម្ងន់រីឯផឺស៊ីរបស់យើងគាត់រៀងវាយទៅខ្សោយមិនដឹងទេប្រហែលជាចាញ់ស្រីហើយមើលទៅប៉ុន្តែពេលដែលផឺស៊ីនឹងគាត់ទៅរបួសខ្លាំងពេកនឹងគាត់ក៏បានដាក់ដៃរបស់គាត់នឹងចូលទៅក្នុងទឹកដោយសារតែគាត់នឹងគឺជាកូនប្រុសរបស់អតិទេពនៃទឹកនៃសមុទ្រអញ្ចឹងទឹកនឹងក៏បានជួយព្យាបាលរបួសគាត់ហើយធ្វើឲ្យគាត់នឹងមានកម្លាំងម្ដងទៀតអញ្ចឹងនឹងគឺជាអតិពលដ៏អស្ចារ្យមួយរបស់គាត់ដូចគ្នារួចហើយគាត់ក៏បានធ្វើការវាយប្រហារមកលើក្រុមរបស់ពួកខាងក្រហមវិញរួចហើយក្រុមពណ៌ខៀវដែលជាក្រុមរបស់ផឺស៊ីនឹងក៏ទទួលបានជោគជ័យបន្ទាប់ពីការហាត់សមរួចនៅពេលយប់ពួកគេក៏មានពិធីជប់លៀងមួយភ្លាមនោះស្រាប់តែ Hades ដែលជាព្រះនៃនរកនោះបានងើបចេញមុខឡើងហើយស្រែកសួររកផឺស៊ីរបស់យើងផឺស៊ីនឹងក៏បានចេញមុខមកដោយសារតែ Hades នឹងបាននិយាយថាបើចង់យកជីវិតម្ដាយរបស់ផឺស៊ីត្រឡប់មកវិញត្រូវតែប្រគល់ Lightning Bolt នឹងមកឲ្យ Hades នៅនរកបន្ទាប់ពីនិយាយរួច Hades ក៏ត្រឡប់ទៅវិញបន្ទាប់ពីនោះផឺស៊ីក៏បានសម្រេចចិត្តលួចចេញពីកន្លែងជំរុំនោះទៅជាមួយនឹងមិត្តភក្តិ2នាក់ទៀតដែលមានដូចជា Annabeth និង Grover ហើយពួកគេទាំង3នាក់ក៏បានសួរគ្នាទៅវិញទៅមកអូ Hello បើចង់ទៅនរកតើយើងចូលនរកធ្វើយ៉ាងម៉េច3នាក់យើងនឹងបន្ទាប់មកពួកគេក៏បាននឹកឃើញដល់លូកលូកអាចជួយពួកគេបានដោយសារតែលូកនឹងមានឪពុកជាអ្នកមានខ្សែរយៈតាក់ទងនឹងការធ្វើដំណើរទៅកាន់នរកហើយលូកបានប្រាប់ថានៅឋាននរកគឺវាងាយស្រួលក្នុងការចូលប៉ុន្តែចេញមកវិញគឺពិបាកដូច្នេះហើយត្រូវតែមានត្បូងពណ៌បៃតងមួយដែលវាអាចនាំពួកយើងនឹងចេញពីនរកបានលូកក៏បានផ្ដល់ស្បែកជើងហោះបាទស្បែកជើងនឹងជាហោះអ្នកទាំងអស់គ្នានឹងផែនទី1សម្រាប់ពួកគេដើររកត្បូងពណ៌បៃតងទាំង3គ្រាប់នោះហើយលូកនឹងក៏បានឲ្យអាឈីលអាប្រដាប់ការពារមួយនឹងមកកាន់ផឺស៊ីផងដែរបាទចិត្តល្អមែនទែនលូករបស់យើងអញ្ចឹងពួកគេក៏បន្តដំណើរតាមផែនទីនឹងដើម្បីរកត្បូងពណ៌បៃតងទាំង3គ្រាប់នោះបញ្ជាក់ជាងអ្នកទាំងអស់គ្នាយើងអត់ដឹងថានរណាគេគឺជាអ្នកលួច Lightning Ball របស់ Zeus ឡើយអញ្ចឹងអ្នកទាំងអស់គ្នាអាចទាយសាកល្បងមើលថានរណាជាអ្នកលួចឥឡូវនេះតាមរយៈផែនទីរបស់ពួកគេគឺពួកគេមកដល់ទីតាំងទី1ហើយដែលជាកន្លែងឆ្លាក់រូបចម្លាក់ផ្សេងៗសម្រាប់សួនច្បារពេលចូលមកដល់ទីនោះពួកគេក៏បានចាប់អារម្មណ៍កាក់មាសពិសេសដែលនៅក្នុងទឹករួចហើយពួកគេក៏បានយកកាក់នោះទុកខ្លះដើម្បីទុកប្រើនៅពេលក្រោយឥឡូវនេះពួកគេទាំង3នាក់នឹងបែងចែកផ្លូវគ្នាដើម្បីរកគ្រាប់គុជពណ៌បៃតងនោះភ្លាមនោះអាណាបេតក៏ត្រូវបានស្ត្រីចំណាស់ម្នាក់នឹងគាត់ស្រែកយ៉ាងខ្លាំងថាឲ្យរត់ចេញពីទីនេះទៅមានគ្រោះថ្នាក់ណាស់រួចហើយស្ត្រីចំណាស់ម្នាក់នោះក៏បានដឹកដៃនាងរត់មែន Grover ក៏បានប្រទះនឹងរូបចម្លាក់មួយហើយ Grover ក៏បាននិយាយថាចំរូបចម្លាក់អីគេវ៉េដូចពូរបស់ឯងវ៉េចំតើមើលយូរទៅមានអារម្មណ៍ថាគឺជាពូឯងមែនតែនបន្ទាប់មក Grover ក៏បានដឹងថាអ្នកដែលធ្វើឲ្យពូខ្លួនខ្លាំងទៅជាថ្មនោះគឺជា Medusa បន្ទាប់មកខ្លួនក៏បានព្យាយាមស្រែកប្រាប់អ្នកដទៃទៀតឲ្យប្រយ័ត្នរីឯស្ត្រីចំណាស់ដែលដឹកដៃ Annabeth នឹងក៏បានជួបប្រទះជាមួយនឹង Medusa Man Medusa របស់យើងនាងកំពុងតែពោពេញទៅដោយកំហឹងហើយចោទប្រកាន់ថាម្ដាយរបស់ Annabeth នឹងជាអ្នកដាក់ទំនាយឲ្យនាងខ្លាចទៅជាមនុស្សពោះបែបនេះបន្ទាប់មកនាងក៏បានដោះប្រដាប់ស្រោមក្បាលរបស់នាងចេញហើយបានលួងលោមឲ្យពីអ្នកនោះបើកភ្នែកហើយស្រីចំណាស់ម្នាក់នឹងក៏លួចបើកភ្នែកដែលបណ្ដាលឲ្យនាងខ្លាចទៅជាដុំថ្មផឺស៊ីក៏បានមកជួយ Annabeth រួចហើយស្ត្រីម្នាក់នោះក៏បានតាមផឺស៊ីម្ដងផឺស៊ីបានប្រើទូរស័ព្ទរបស់ខ្លួនដើម្បីមើល Medusa ប៉ុន្តែនាងក៏បានរុញរូបចម្លាក់នោះបណ្ដាលរូបចម្លាក់នឹងកិនផឺស៊ីជាប់ឬមិនរួចនាងក៏បានចាប់តង់ផឺស៊ីឡើងមកហើយប្រើវេទមន្តរបស់នាងពង្វក់ស្មារតីឲ្យផឺស៊ីនឹងបើកភ្នែកផឺស៊ីវិញនឹងបើកភ្នែកទៅហើយប៉ុន្តែមិត្តភក្តិរបស់ខ្លួនពីរនាក់ទៀតនឹងបានជិះឡានទាំងបិទភ្នែកមកបុកស្ត្រីម្នាក់នឹងទៀតគ្រាន់តែបុកទៀតភ្លាមស្រាប់តែ Medusa របស់យើងនាងងើបឡើងមកស្រាប់តែចាប់កាន់ទូរស័ព្ទបែបគាត់ដែលស្គាល់ទូរស័ព្ទចឹងណារួចហើយផឺស៊ីក៏បានមកពីក្រោយរួចក៏បានកាត់ក្បាលរបស់ Medusa បានដោយជោគជ័យពួកគេក៏បានស្រោបក្បាលរបស់ Medusa សម្រាប់ទុកប្រើប្រាស់នៅពេលក្រោយទៀតបន្ទាប់មកពួកគេក៏បានប្រទះឃើញត្បូងពណ៌បៃតងនោះនៅកដៃរបស់ Medusa រួចហើយពួកគេក៏បានយកត្បូងនោះបានមួយគ្រាប់ហើយនៅពីគ្រាប់ទៀតឥឡូវទីតាំងទី2ដើម្បីយកត្បូងរបស់ពួកគេនោះគឺស្ថិតនៅអាគារផាទីណុននៅក្នុង Central Park នៃសហរដ្ឋអាមេរិកពួកគេក៏បានប្រទះឃើញថាត្បូងពណ៌បៃតងនោះគឺស្ថិតនៅលើក្បាលរបស់រូបចម្លាក់ម្ដាយរបស់ Annabeth ដូច្នេះពួកគេក៏បានលាក់ខ្លួននៅក្នុងបន្ទប់ទឹកចាំរហូតដល់តែគេបិទទ្វារពេលយប់ទើបពួកគេចូលមកបានប៉ុន្តែចាត់ដល់នៅវ័យសាប់តែឃើញមានគេបោះជូតនៅពេលយប់ទៀត
ដូច្នេះ Annabeth ក៏បានបង្ខំចិត្តហើយបាញ់ពួកគេឲ្យសន្លប់រួចហើយ Percy ក៏បានពាក់ស្បែកជើងហោះនោះហោះឡើងទៅយកត្បូងនោះបានដល់ជោគជ័យស្រាប់អីអ្នកបោះជួរទាំង5នាក់នោះបានងើបមកវិញហើយស្រែកសួរថាឯណា Lightning Ball បន្ទាប់មកពួកគេក៏បានប្រែក្លាយទៅជានាគក្បាល5អូហូពលជាធំមែនទែនអ្នកទាំងអស់គ្នាបន្ទាប់មកនាគក្បាល5នោះក៏បានធ្វើការវាយប្រហារដោយភ្លុំភ្លើងមកលើពួកគេ Percy មានស្បែកជើងហោះនោះដូច្នេះខ្លួនក៏បានតស៊ូវាយជាមួយនឹងនាគនោះដោយកាត់ក្បាលនាគនោះឲ្យដាច់ប៉ុន្តែ Annabeth ថាសយហើយបើកាលណាយើងកាត់ក្បាលវាមួយក្បាលវានឹងចេញមកថែម2ទៀតបន្ទាប់មកនាគនោះក៏បានដោះក្បាលចេញបន្ថែមទៀតហើយធ្វើការវាយប្រហារមកលើពួកគេដូចគ្នាឥឡូវនេះត្បូងពណ៌បៃតងមួយក្រមបានរត់ទៅកាន់ខាងក្រោយរូបសំណាក់ Annabeth ជាអ្នកបាញ់ព្រួញដើម្បីតាក់ទាញសត្វទាំងអស់នោះរីឯ Percy ជាអ្នកទៅយកត្បូងប៉ុន្តែសយអ្វីសត្វនាគមួយនឹងបានឃើញថា Percy នឹងរត់ទៅរកត្បូងដូច្នេះហើយនាគទាំងអស់នោះក៏បានតាម Percy ដូចគ្នាពើស៊ីព្យាយាមយកត្បូងដែរប៉ុន្តែយកមិនបានដូច្នេះហើយខ្លួនក៏បានឃើញទឹកបន្ទាប់មកពើស៊ីក៏បានប្រើយុទ្ធសាស្ត្ររបស់ខ្លួនធ្វើឲ្យទឹកនឹងឡើងមកលើពងពាងដាននាគនឹងបានមួយភ្លែតរួចក៏បានយកត្បូងនោះចោលជ័យពួកគេក៏បាននាំគ្នារត់ចេញប៉ុន្តែចៃដន្យអ្វីគឺសយទៀតហើយទ្វារនឹងគឺវាជាប់សោទៀតឡូវធ្វើម៉េចទៅអស់ជំរឿក្រាវើក៏បានយកក្បាលរបស់មេដូសានឹងមកបើកហើយធ្វើឲ្យនាគទាំងអស់នឹងប្រែក្លាយទៅជាដុំថ្មបាទពិតជាសំណាងមែនតែនឥឡូវនេះក៏មានបានបង្ហាញឲ្យឃើញថាកំពុងតែមានព្យុះបក់បោកនិងមានគ្រោះធម្មជាតិជាច្រើនដែលកើតឡើងដោយសារតែព្រះជាម្ចាស់នឹងកំពុងតែបំរុងនឹងធ្វើសង្គ្រាមបន្ទាប់មកគ្នាគ្នារបស់ Percy នឹងក៏បាននាំគ្នាបញ្ញាបញ្ញាដើម្បីទៅយកត្បូងពណ៌បៃតងចុងក្រោយដែលវាជាសន្តាគារមួយនៅ La Vegas ពេលពួកគេចូលទៅដល់ទីនោះពួកគេក៏បានហូបនំផ្កាឈូកមួយដែលបណ្ដាលឲ្យពួកគេនឹងវង្វេងស្មារតីដូច្នេះពួកគេក៏បានចំណាយពេលនៅទីនេះអរិយៈពេលជាច្រើនថ្ងៃដោយមិនដឹងខ្លួនប៉ុន្តែ Percy របស់យើងមានអតិទេព Poseidon ដែលជាឪពុករបស់ខ្លួននឹងបានប្រាប់ថាភ្ញាក់ខ្លួនឡើងកូនបន្ទាប់មក Percy ក៏បានភ្ញាក់ខ្លួនហើយដាស់គ្នាគ្នាផ្សេងទៀតឲ្យភ្ញាក់ខ្លួនដូចគ្នាបន្ទាប់ពីពួកគេភ្ញាក់ពីការពង្វល់របស់ពួកគេវិញឥឡូវពួកគេក៏បានរកឃើញអាក្របត្បូងពណ៌បៃតងចុងក្រោយហ្នឹងគឺវាស្ថិតនៅលើតុលបែងដែលវង្វល់រង្វល់ម្យ៉ាងខ្ញុំមិនស្គាល់ទេបងប្អូនបើអ្នកទាំងអស់គ្នាស្គាល់ហើយអាច comment ប្រាប់ខ្ញុំបានតែខ្ញុំដាក់រូបឲ្យមើលនេះវាជារបៀបអញ្ចឹងអ្នកទាំងអស់គ្នាបន្ទាប់មកពួកគេក៏បាននាំគ្នាជិះឡានរត់ចេញហើយបន្តដំណើរទៅដំណាក់កាលចុងក្រោយដើម្បីទៅឋាននរកនិយាយទៅពួកគេទាំងអស់នឹងវង្វេងនៅកន្លែងសន្តាគារនឹងគឺអស់រយៈពេលច្រើនថ្ងៃទៅហើយតែទាំងអស់គ្នាអញ្ចឹងឥឡូវពួកគេគឺនៅសល់ពេលតែមួយថ្ងៃប៉ុណ្ណោះដើម្បីយកអាឡាតនីងបុលទៅឲ្យ Zeus បើឲ្យមិនទាន់ទេដឹងតែមានសង្គ្រាមហើយឥឡូវផ្លូវសម្រាប់ចូលទីតាំងនរកនឹងគឺវាមានទីតាំងនៅក្បែរ Hollywood បន្ទាប់មកពួកគេក៏បានឃើញផ្លូវហើយឃើញអ្នកចម្លងទូកតែអ្វីនឹងក៏អត់ព្រមដឹកទេទោះតែមានអីឲ្យបន្ទាប់មក Graver បានឲ្យលុយដល់ពេលលុយនឹងវាដុតឆេះអត់បានទៅដដែលប៉ុន្តែពួកគេក៏បាននឹកឃើញកាក់មាសដែលពួកគេនឹងបានយកទុកអញ្ចឹងកាក់នឹងវាដុតអត់ឆេះដូច្នេះហើយអ្នកចម្លងទូកនឹងក៏បានជូនពួកគេមកកាន់ផ្ទះរបស់ Hades ពេលបានទ្វីចូលមកដល់ផ្ទះរបស់ Hades នឹងក៏មានឆ្កែដ៏សាហាវមួយនឹងបានស្វាគមន៍ពួកគេហើយប្រពន្ធរបស់ Hades នឹងក៏បានមកជួបពួកគេដូចគ្នានាងក៏បាននាំពួកគេទៅជួប Hades Graver ក៏បាននិយាយថាចំHades មិនទៅជាស្ទាយបែបអ្នកចម្រៀងរ៉ុកទៅវិញមិនស្ទាយបែបអតិទេពទៅ Hades រៀងខឹង Hades ក៏បានប្រែកលាទៅជាស្ទាយរបស់អតិទេពប៉ុន្តែ Graver បានប្រាប់ថាបាយទេបាយទេធ្វើធម្មតាវិញមករួចហើយ Hades ក៏បានប្រែកលាមកជាធម្មតាវិញ Percy ក៏បានប្រាប់ថាតាមពិតទៅខ្លួនមិនមានបានលួយ Lightning Ball អ្វីទេខ្លួនចង់តែមកជួយម្ដាយខ្លួនតែប៉ុណ្ណោះ Hades ក៏បានធ្វើឲ្យម្ដាយរបស់ Percy នេះមានជីវិតឡើងវិញរួចហើយ Percy ក៏បានរត់ទៅអបម្ដាយពេលរត់ទៅអបនឹងអា Shield សម្រាប់ការពារនឹងវាក៏ធ្លាក់លើដីដែលបង្ហាញឲ្យឃើញថាតាមពិតទៅ Lightning Ball គឺស្ថិតនៅក្នុង Shield ហ្នឹងហើយ Shield ហ្នឹងគឺជា Shield របស់ Luke អញ្ចឹង Luke ហ្នឹងគឺជាអ្នកលួច Lightning Ball សោះតាមពិតទៅរីឯ Hades បន្ទាប់ពីបាន Lightning Ball ហើយខ្លួនក៏បានបើកទ្វារនៃពលឹងដើម្បីយកពលឹងពួកគេទាំងអស់នឹងចូលទៅក្នុងនោះប៉ុន្តែប្រពន្ធរបស់ Hades នឹងខឹងមែនទែននាងក៏បានយក Lightning Ball នឹងបាញ់ប្តីរបស់នាងងួយរន្ទះដើម្បីជាការសងសឹកដែលអតិទេពអ្នកនឹងចាប់នាងដាក់គុកប៉ុន្តែអតិទេពនឹងមិនស្លាប់ទេអ្នកទាំងអស់គ្នាគ្រាន់តែថាពេលភ្ញាក់មកវិញនឹងអាចបាត់ការចងចាំឬមួយក៏អ្វីអញ្ចឹងទៅបន្ទាប់មកប្រពន្ធរបស់ Hades ក៏ប្រគល់ Lightning Ball ទៅឲ្យ Percy វិញដើម្បីឲ្យ Percy នឹងបញ្ចប់សង្គ្រាមមួយនេះប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយនោះគឺថាអាត្បូងពណ៌បៃតងនឹងមានតែ3គ្រាប់ប៉ុណ្ណោះដូច្នេះគ្នាពួកគេមាន4នាក់អញ្ចឹងទៅបានតែ3នាក់ទេ Graver គឺជាអ្នកសម្រេចចិត្តថានៅនរកនេះព្រោះខ្លួនដូចជាចាប់អារម្មណ៍ទៅលើប្រពន្ធរបស់ Hadesបន្ទាប់មកពួកគេទាំង3នាក់នឹងក៏បានជន់អាត្បូងពណ៌បៃតងនឹងត្បូងពណ៌បៃតងក៏បាននាំពួកគេមកកាន់កន្លែងដំបូលអាគារខ្ពស់ដែលជាផ្លូវចូលទៅកាន់ភ្នំ Olympus ពួកគេបំរុងដើរចូលទ្វារទៅហើយប៉ុន្តែសត្វតែលោកបង្ហាញខ្លួនហើយធ្វើការវាយប្រហារមកលើពួកគេបន្ទាប់មកលោកក៏បានសារភាពប្រាប់ថាតាមពិតទៅខ្លួនគឺជាអ្នកលួច Lightning Ball នេះមែនក្នុងគោលបំណងដើម្បីបំផ្លាញភ្នំ Olympus នឹងឲ្យបង្កើត demigod ក្រោយផ្សេងទៀតដែលដឹកនាំតាមរបៀបថ្មីអានឹងចង់មកនេះថាលោកនឹងគាត់មានគោលបំណងក្នុងការធ្វើជាព្រះគ្រប់គ្រងភពផែនដីវិញម្ដងអញ្ចឹងណាបន្ទាប់ពីពួកអតិទេពនឹងធ្វើសង្គ្រាមជាមួយគ្នាសម្រាប់គ្នាឯងអញ្ចឹងប៉ុន្តែ Percy ក៏បានតបទៅវិញថាគំនិតនេះមិនបានធ្វើឲ្យលោកនឹងខ្លាចទៅជា hero បាននោះទេបន្ទាប់មកលោកក៏បានប្រើ Lightning Ball នឹងបាញ់ពួកគេយ៉ាងសាហាវតែម្ដងភੂੰផាំងភੂੰផាំងផ្ទុះពេញនោះទាំងអស់បន្ទាប់ពីនោះ Percy និងលោកបានពាក់ស្បែកជើងហោះនឹងឲ្យពួកគេទាំងពីរនឹងបានធ្វើការវាយប្រហារគ្នាយ៉ាងខ្លាំងរីឯលោកនឹងប្រើរន្ទះបាញ់Percy យកតែម្ដងអត់មានខ្វល់អ្វីនោះទេ
Percy ក៏បានព្យាយាមដណ្ដើមយក Lightning Ball នោះបានដោយជោគជ័យប៉ុន្តែលោកនឹងបានប្រើកាំបិតកាត់ស្បែកជើងមួយចំហៀងរបស់ Percy ដែលបណ្ដាល Percy ធ្លាក់ទៅលើកំពូលអាគារមួយនៅទីនោះ Percy ក៏បានប្រើឥទ្ធិពលរបស់ខ្លួនទាញយកទឹកបំពង់ដែលគេស្ទុកទឹកធំធំហ្នឹងយកវានឹងផ្ដុំចូលគ្នាបង្កើតជាឥទ្ធិពលដ៏អស្ចារ្យមួយហើយធ្វើការពន្លិចទៅលើលោកធ្វើឲ្យលោកនឹងឆ្លក់ទឹកយ៉ាងខ្លាំងបន្ទាប់មក Percy ក៏បានប្រើលំពែងក្បាល3ហើយលំពែងក្បាល3ហ្នឹងធ្វើឡើងពីទឹកធ្វើការចាក់កោលូករបស់យើងធ្លាក់ចូលមកក្នុងទឹកបន្ទាប់ពីនោះ Percy ក៏បានយក Lightning Ball ធ្វើការចុះមកតាមផ្លូវហើយចូលតាមផ្លូវហ្នឹងឡើងជណ្ដើរយន្តប៉ុន្តែម្ដាយរបស់ Percy ហ្នឹងមិនអាចចូលមកបានទេដោយសារតែគាត់ហ្នឹងជាមនុស្ស Percy ក៏បានយក Lightning Ball ហ្នឹងមកតាន់ពេលវេលាដូច្នេះហើយសង្គ្រាមហ្នឹងមិនត្រូវធ្វើឡើងឡើយ Percy ក៏បានបញ្ជាក់ថាខ្លួនមិនមែនជាអ្នកលួច Lightning Ball នោះទេគឺលូកហើយលោកធ្វើបែបហ្នឹងក៏ដោយសារតែខឹងឪពុករបស់ខ្លួនហ្នឹងដែលមានខ្សែជាអតិទេពបង្កើតកូនហើយមិនមកមើលកូនមិនមកសួរសុខទុក្ខកូនមិនផ្ដល់ភាពកក់ក្ដៅអីចឹងទៅហើយផឹកស៊ីក៏បានពឹងឲ្យ Zeus ហ្នឹងជួយដោះលែងមិត្តភ័ក្ដិរបស់ខ្លួន Grover ហ្នឹងឲ្យចេញពីនរកផងហើយមុនដែរចេញហ្នឹងឪពុករបស់ផឹកស៊ីដែលជាអតិទេព Poseidon ហ្នឹងបានមកនិយាយជាមួយកូនជាលើកចុងក្រោយតាមពិតទៅគាត់មិនមែនចង់ចាក់ចេញប្រពន្ធកូនរបស់ខ្លួននោះទេគឺដោយសារតែ Zeus បង្កើតច្បាប់មួយថាបើកាលណាអតិទេពណាហ៊ាននៅជាមួយមនុស្សយូរពេកនឹងមានផ្ដន់ទាតទោសអ្វីផ្សេងៗហើយច្បាប់នេះបង្កើតឡើងគឺដោយសារតែគាត់នឹងហ៊ានលះបង់ភាពជាអតិទេពមកធ្វើជាមនុស្សធម្មតាអញ្ចឹងថាបើសិនជាគាត់នៅតែយូរទៀតគាត់នឹងក្លាយទៅជាមនុស្សអាចនៅជាមួយប្រពន្ធកូនរបស់ខ្លួនឯងបានប៉ុន្តែ Zeus បានបង្កើតច្បាប់នឹងឡើងបង្ខំឲ្យគាត់នឹងចាក់ចេញពីពួកគេទាំងពីរនាក់ដើម្បីកុំឲ្យមានរឿងអ្វីកើតឡើង Percy ក៏បានយល់នៅសម្ដីដែលឪពុករបស់ខ្លួននិយាយហើយខ្លួនក៏មិនមានការខឹងសម្បារនឹងឪពុករបស់ខ្លួនអ្វីបន្តទៀតដែររួចហើយខ្លួនក៏បានបន្តដំណើរចេញមកបន្តមកម្ដាយរបស់ Percy ក៏បានបញ្ជូនកូនរបស់ខ្លួនឲ្យមកហាត់សមជាមួយនឹងអ្នកនៅក្នុងជំរំហើយគាត់ក៏បានប្រាប់ថាគាត់បានលែងលះជាមួយនឹងប្តីដែលមានក្លិនខ្លួនស្អុយនោះហើយកុំបារម្ភអីទៀតពេលដែល Percy ចូលមកក្នុងជំរំនឹងខ្លួនក៏បានជួបជាមួយនឹង Grover ម្ដងទៀតហើយក៏បានហាត់សមជាមួយនឹងដៃគូរបស់ខ្លួនដែលជា Annabeth បន្តមករឿងនេះគឺចប់ត្រឹមតែប៉ុណ្ណេះអញ្ចឹងរឿងនឹងចង់ប្រាប់បងប្អូនទាំងអស់គ្នាបានដឹងថាត្បិតតែយើងមានភាពចម្លែករៀងៗខ្លួនមែនប៉ុន្តែជួនកាលភាពចម្លែកនឹងអាចធ្វើឲ្យយើងខ្លាចទៅជាអតិទេពឬមានក៏ជាព្រះអ្វីបានអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាមានអារម្មណ៍ថាអ្នកទាំងអស់គ្នានឹងអាចនឹងមានចំណុចខុសផ្លៃពីអ្នកដទៃផ្សេងៗជាច្រើនទៀតតែយើងកុំខ្វល់អ្វីភាពចម្លែករបស់យើងនឹងអាចធ្វើឲ្យយើងនឹងលេចធ្លោអញ្ចឹងអរគុណចំពោះការតាមដានទស្សនៈរបស់អ្នកទាំងអស់គ្នាពីដើមដល់ចប់កុំភ្លេចចុច Like Share និង Comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណសូមជម្រាបលា